ាគមន៍ប្រិយមិត្តមកកាន់សិភើមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសិភើប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយព័ន្ធកិច្ច Guidelines អន្តរជាតិយើងនឹងចាប់ផ្ដើមជាមួយគ្នានៅវគ្គសារៈសំខាន់នៃឆ្នាំដំបូងយូយូម្ដងខ្ញុំឮស្រីនិយាយថាអូខ្ញុំមិនធ្វើអ្វីទាំងអស់គ្រាន់តែជាម្ដាយម្នាក់តែប៉ុណ្ណោះស្ត្រីដែលនិយាយយ៉ាងដូច្នេះមិនបានដឹងថាគាត់ជាមនុស្សសំខាន់ប៉ុណ្ណាទេស៊ូសាណាវេលីជាម្ដាយម្នាក់មានកូន14នាក់ហើយគាត់មិនមានពេលធ្វើការនៅខាងក្រៅផ្ទះទេផ្ទះរបស់គាត់ជាកន្លែងដែលគាត់ថ្វាយបង្គំព្រះក៏ជាព្រះវិហារនិងជាកន្លែងដែលគាត់បំពេញការត្រាស់ហៅដ៏អស្ចារ្យពីព្រះនៅក្នុងជីវិតរបស់គាត់ដែរតាមរយៈការកត់ត្រាយើងដឹងថាម្ដាយដ៏មមាញឹកម្នាក់នេះមិនមានប្រដាប់ប្រដាប្រើប្រាស់ទំនើបនៅក្នុងផ្ទះទេតែគាត់នៅតែអាចចំណាយពេលវេលាអធិដ្ឋានជាមួយនឹងកូនម្នាក់ជារៀងរាល់ថ្ងៃនឹងចំណាយពេលនិយាយជាមួយកូនម្នាក់អំពីជីវិតនិងប្រលឹងវិញ្ញាណរបស់កូនទាំងនោះផងពេលគេសួរលោកណាប៉ូនេអុងបូនីផាតអំពីរបៀបបង្ការការប្រព្រឹត្តល្មើសក្នុងចំណោមយុវជននោះគាត់ឆ្លើយថាអ្នកត្រូវចាប់ផ្ដើមពី21ឆ្នាំមុនពេលដែលគេកើតមកដោយបង្ហាត់បង្រៀនជាដូនគេឲ្យចេះបង្រៀនកូនស្រីធ្វើជាម្ដាយដ៏ពិតប្រាកដសិនពេលលោក Winston Churchill ឃើញបញ្ជីឈ្មោះកត់ពីគ្រួសាររបស់គាត់ដែលធ្លាប់បង្រៀនគាត់នោះគាត់ឆ្លើយថាអ្នកភ្លេចពីគ្រូដ៏អស្ចារ្យបំផុតរបស់ខ្ញុំគឺជាម្ដាយរបស់ខ្ញុំសម្បត្តិដ៏សោកសង្រេងមួយខាងក្រោមនេះបានដកស្រង់ចេញពីកាសែតមួយដែលសរសេរថាថ្ងៃនេះជាថ្ងៃខួបទី16ឆ្នាំរបស់កូនប្រុសយើងហើយក៏ជាថ្ងៃដ៏ក្រៀមក្រំបំផុតនៅក្នុងជីវិតខ្ញុំដែរពីព្រោះខ្ញុំទើបយកកូនទៅដាក់ក្នុងសាលាសម្រាប់ក្មេងប្រុសដែលមានឥរិយាបថមិនត្រឹមត្រូវហើយខ្ញុំកំពុងធ្វើដំណើរត្រឡប់ទៅផ្ទះវិញដែលមានចម្ងាយជាង2574គីឡូម៉ែត្រពីកន្លែងនោះខ្ញុំបានចំណាយពេលបន្តិចដើម្បីឆ្លោះបញ្ចាំងពីអ្វីដែលខុសប្រក្រតីក្នុងអតីតកាលហើយចង់ប្រាប់ដល់អ្នករាល់គ្នាគឺប្តីរបស់ខ្ញុំនិងខ្ញុំជាអ្នកដែលខិតខំធ្វើការណាស់ខ្ញុំជាកលានុបដ្ឋាយិកាយើងមានកូន5នាក់ហើយខ្ញុំតែងតែខំប្រឹងធ្វើការដើម្បីជួយទប់ប្រាក់ចំណូលរបស់ប្តីខ្ញុំថ្ងៃអាទិត្យក៏ជាថ្ងៃដែលខ្ញុំធ្វើការដែរដូច្នេះខ្ញុំមិនបានទៅព្រះវិហារទេហើយកូនរបស់យើងក៏មិនទៅព្រះវិហារដែរឥឡូវខ្ញុំដឹងពីកំហុសដ៏ធំមួយនេះហើយកូនប្រុសរបស់ខ្ញុំចាប់ផ្ដើមសេពគប់ជាមួយនឹងមនុស្សអាក្រក់ជាហេតុធ្វើឲ្យគេរៀនខ្សោយនៅសាលាខ្ញុំរវល់ពេកមិនអាចមើលការខុសត្រូវលើការសិក្សារបស់កូនបានឯឪពុករបស់គេក៏មិនមានការដាក់ពិន័យគ្រប់គ្រាន់ដល់កូនដែរខ្ញុំដឹងថាកូនប្រុសនេះផឹកស្រាប៉ុន្តែខ្ញុំគ្មានលទ្ធភាពនឹងទប់ស្កាត់គេបាននាយកសាលាបានទូរស័ព្ទមកយើងកាលពី2សប្តាហ៍មុនថាកូនប្រុសរបស់យើងចេញទៅក្រៅពេញមួយយប់ហើយពេលគេទៅសាលារៀននៅព្រឹកថ្ងៃច័ន្ទក៏មានក្លិនស្រាជាប់ខ្លួនដែរសាលាក៏ខត់ខ្លួនគេដូច្នេះនេះជាសាច់រឿងនៃការបរាជ័យរបស់ម្ដាយម្នាក់ដែលបានកើតឡើងពីព្រោះនៅក្នុងផ្ទះរបស់យើងគ្មានការបង្រៀនខាងសាសនានឹងគ្មានការដាក់ពិន័យនៅក្នុងឆ្នាំដំបូងតតែសោះខ្ញុំអនុញ្ញាតឲ្យអ្នកបោះពុំសម្បត់នេះបើសិនជាអ្នកគិតថាវាអាចជួយដល់អ្នកដតីផ្សេងទៀតបានមេរៀនថ្ងៃនេះស្ដីពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គសារៈសំខាន់នៃឆ្នាំដំបូងសូមស្លេះតែត្រឹមនេះសិនមេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡា
បពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានោះមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ